Đưa đây là hút. Ở đây phần này bàn cho trongចំណុចមួយដែលអាចចាប់ស្ងាត់ភាពទាំងអស់ហើយអូខេឥឡូវដូចថាឥឡូវចាប់ដើមគួរឯងនិយាយតាក់ទងជាមួយនឹងហើយទីឈប់បានចុះចាប់បានទាំងអស់ហើយជាមួយនឹងចុងក្រោយគេតើមកយើងចូលស៊ូមយ៉ាងនេះអូខេតើមកតាក់ទងជាមួយ device smoke device hit មិនចឹងVâng. ជាការ set up របស់វាតាក់ទងជាមួយនឹងអីនេះយើង focus លើវាជាមួយនឹង strobe light សិន strobe light isolate ទុនទីធ្វើអីហើយជាងក៏មានជាមួយនឹងអី IO module input module ហើយក៏មានជាមួយនឹង push here ក៏ហៅ maneuver point ហើយ device ទាំងអស់ហ្នឹងត្រូវមានស្អីគេតាក់ទងជាមួយនឹង code មួយអីចឹងណាហើយនេះជាឧបករណ៍ដែលទៅការ rename ឬ set up វាថយចឹងទៅហើយជាមួយនឹងទូខ្ញុំអាចចាត់ចូល software មកមើលឃើញចាប់បាននេះអូខេឥឡូវចង់មើល history វាSpill, some kind of hook over.